បោះសសកម្ពុជានឹងចូលរួមកិច្ចប្រជុំAWCA នៅប្រទេសម៉ាឡេស៊ី។អូចាពីក្រុមហ៊ុនហួតជារាល់អតិថិជនដែលបានទិញគ្រឿងសម្ភារៈសំណង់ពីក្រុមហ៊ុនហួតជាបានទាំងគុណភាពបានទាំងរង្វាន់ឯឧត្តមបណ្ឌិតហេងសុផណរិទ្ធអគ្គនាយករងបោះសសតំណាងដ៏ខ្ពង់ខ្ពស់ឯឧត្តមអុកសំវិជា ប្រតិភូរីរដ្ឋាភិបាលទទួលបន្ទុកជាអគ្គនាយករដ្ឋមន្ត្រីសង្គមបានដឹកនាំប្រតិភូនៃបសសចូលរួមកិច្ចប្រជុំក្រុមប្រឹក្សាភិបាលនិងសិក្ខាសាលាកម្រិតបច្ចេកទេសស្តីពីការដំរង់ទិសវិស័យសន្តិសុខសង្គមនិងសុខុមាលភាពក្រៅវិបត្តិនៃជំងឺកូវីដ-19នៅតំបន់អាស៊ីរបស់សមាគមសំណងគ្រោះថ្នាក់កាងយាអាស៊ីដែលមានរយៈពេល3ថ្ងៃគឺចាប់ពីថ្ងៃទី6ដល់ថ្ងៃទី8ខែកញ្ញា ឆ្នាំ2022នៅសន្តិការីអ៊ីនធើខនធីណងផាល់ទីក្រុងកូឡាឡាំពួរនៃប្រទេសម៉ាឡេស៊ីព្រឹត្តិការណ៍របស់សមាគមសំណងគ្រោះថ្នាក់កាងយាអាស៊ីនេះត្រូវបានរៀបចំឡើងក្នុងគោលបំណងចែករំលែកនូវវឌ្ឍនភាពរបស់ស្ថាប័នជាសមាជិកនីមួយៗនិងពិភាក្សាលើវិធានការសហប្រតិបត្តិការរបស់សមាគមសំណងគ្រោះថ្នាក់កាងយាអាស៊ីក្នុងការអភិវឌ្ឍឲ្យកាន់តែប្រសើរនៅកិច្ចការពារនិងសុខុមាលភាពសម្រាប់កម្មករនិយោជិត សូមរំលឹកផងដែរថាចាប់តាំងពីការរីករាលដាលនៃជំងឺកូវីដ-19នៅចុងឆ្នាំ2019មកនេះគឺជាលើកដំបូងហើយដែលសមាគមសំណងគ្រោះថ្នាក់កាងយាអាស៊ីបានរៀបចំព្រឹត្តិការណ៍ដោយផ្ទាល់របស់ខ្លួន នៅក្នុងកិច្ចប្រជុំនេះដែរឯកឧត្តមបណ្ឌិតហេងសុផណរិទ្ធបានចូលរួមចែករំលែកនូវបទពិសោធន៍ពាក់ព័ន្ធនឹងដំណើរការរបស់បេឡាជាតិរបបសន្តិសុខសង្គមដែលបានលើកឡើងថាចាប់តាំងពីបេឡាជាតិសន្តិសុខសង្គមត្រូវបានបង្កើតឡើងក្នុងឆ្នាំ 2007បសសបានចាប់ផ្ដើមអនុវត្តរបបសន្តិសុខសង្គមផ្នែកហានិភ័យការងារនៅក្នុងឆ្នាំ 2008 និងរបបសន្តិសុខសង្គមផ្នែកថែទាំសុខភាពក្នុងឆ្នាំ 2016 សម្រាប់វិស័យឯកជនចំណែកវិស័យ សាធារណៈបសសបានដាក់ឲ្យអនុវត្តរបបសន្តិសុខសង្គមផ្នែកថែទាំសុខភាពក្នុងឆ្នាំ 2018 និងរបបសន្តិសុខសង្គមផ្នែកហានិភ័យការងារនៅឆ្នាំ 2021 នៅក្នុងខែកក្កដាឆ្នាំ 2022 កន្លងទៅថ្មីៗនេះបសសកម្ពុជាបានសម្រេចដាក់ឲ្យអនុវត្តរបបសន្តិសុខសង្គមផ្នែកប្រាក់សោធនសម្រាប់បុគ្គលទាំងឡាយដែលស្ថិតនៅក្រោមបទបញ្ញត្តិនៃច្បាប់ស្តីពីការងារដែលនេះជាសមិទ្ធផលមួយទៀតរបស់រាជរដ្ឋាភិបាលកម្ពុជាក្នុងគោលបំណងលើកកម្ពស់ស្ថិរភាពសង្គមនិងធានាសន្តិសុខប្រាក់ចំណូលព្រមទាំងសុខុមាលភាពរបស់ជនចាស់ជរានៅពេលចូលនិវត្តន៍ សូមបញ្ជាក់ថាកិច្ចប្រជុំនេះត្រូវបានរៀបចំដោយអង្គភាពសន្តិសុខសង្គមនៃប្រទេសម៉ាឡេស៊ីក្នុងនាមជាប្រធានសមាគមសំណងគ្រោះថ្នាក់កាងយាអាស៊ីដោយមានការចូលរួមពីសមាជិកនៃសមាគមសំណងគ្រោះថ្នាក់កាងយាអាស៊ីចំនួន 13 អង្គភាពមកពីបណ្ដាប្រទេសចំនួន10រួមមានកម្ពុជាឥណ្ឌូនេស៊ីឡាវម៉ាឡេស៊ីម៉ង់ហ្គូលីហ្វីលីពីនសាធារណរដ្ឋកូរ៉េស្រីលង្កាថៃនិងវៀតណាម អូចាពីក្រុមហ៊ុនហួតជារាល់អតិថិជនដែលបានទិញគ្រឿងសម្ភារៈសំណង់ពីក្រុមហ៊ុនហួតជាបានទាំងគុណភាពបានទាំងរង្វាន់ សូម Like និង Subscribe Channel YouTube Best TV Cambodia